ខ្ញុំមានតែជឿចិត្តជាងថាគាត់ស៊ីពេលហ្នឹងនិយាយថានិយាយទៀតដល់កម្មអត់ឲ្យឈប់និយាយចាំទៅស៊ីពេលហ្នឹងខ្លាំងបណ្ដោយអត់ទៅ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 ទ